កូនបង្កើត3នាក់ខុបខិតជាមួយអាញាធមមូលដ្ឋានបានយកម្ដាយមានជំងឺវិកលចរិតផ្តិតមេដៃលក់ដីឲ្យអ្នកដតីបានលុយជិត20ម៉ឺនដុល្លារឈ្មោះតូចកកដាមកសុំដីសុំដីក៏ចែកឲ្យក្រោយចែកឲ្យទាំងអស់គ្នាទៅបានគ្រប់គ្នាមកផ្លងម្នាក់មិនចោះឡើយបានហើយស្រាប់តែទៅលក់អាដីវានឹងទៅលក់ជាប់អាទឹកដីនោះទៅអស់ហើយវាលួចយកម៉ៃវាទៅដុតមេដៃទៀតដែលម៉ៃអញ្ចេះហើយវាយកទៅទៀតហើយម៉ៃអត់ដឹងអីវាថាលក់ដីម៉ៃយកលក់ដីម៉ៃយកលុយតែម៉ៃយកទៅណាបងអត់ដឹងអីសោះខេតសៀមរាបផ្សាយចេញពីរាជធានីភ្នំពេញគ្រួសារមួយបានប្រាប់ធីនអឹមឲ្យដឹងថាមានម្ដាយបង្កើតឈ្មោះអុកអសលអាយុ70ឆ្នាំជាស្ត្រីមេម៉ាយកូនបង្កើតចំនួន7នាក់មានដីប្រហែល2ហិកតាជាដីគេរបស់គាត់តាំងពីដើមរៀងមកក្នុងឆ្នាំ2016មានកូនអកតញ្ញូ3នាក់ឈ្មោះស្វាងសរិសុភាស្វាងរស្មីស្វាងសរិសុភ័ណ្ឌបានបដូរឈ្មោះថាទូចកក្តាជាមេខ្លោងរៀបចំផែនការយកម្ដាយទៅផ្ដិតមេតាមបីដាក់បញ្ចាំក្រោយមកដីនោះក៏คล้ายទៅជាដីអ្នកដតីទៅវិញពេលនោះបងប្អូនបានសួរនាំឈ្មោះទូចកក្តានិងម្ចាស់ដីថ្មីបែជាម្ចាស់ដីថ្មីនោះស្រែកថាប្តឹងដល់សម្ដេចទៀតក៏មិនបានដីនោះមកវិញដែរពាក្យទាំងនេះពិតជាមានការប្រមាថសម្ដេចពុកហើយសូមសម្ដេចពុកឬចៅហ្វាយខេតសៀមរាបមានចំណាត់ការតាមនីតិវិធីចំពោះបុគ្គលនោះឲ្យខានតែបាននេះជាសម្ដេចពុតសូមស្ដាប់សំឡេងខ្ញុំឈោះងាប់អស់ហលីងងាប់ក្តោយអីក្តោយខ្ញុំងាប់ក្តោយហើយប្រដឹងងាប់អូនតាខ្ញុំងាប់ក្តោយជុំវិញករណីខាងលើនេះសូមស្ដាប់សាក់សៃរស់ដែលជាអំបង្កើតធ្លាប់បីបាច់ថែរសាក្មួយៗតាំងពីបាត់ជើងក្រហមសូមស្ដាប់សំឡេងអំស្រីបង្កើតបោះលោកដែលនៅក្នុងខេត្តឈិមរៀបនេះសូមមេត្តាជួយអនុគ្រោះជួយយឺតយងគ្រួសារខ្ញុំផងហេលិចលួងនឹងដោយសាររបស់របរទ្រព្យសម្បត្តិនេះចាញ់បោកនាំគ្នាធ្វើដែលយកលក់យកដូរឲ្យគេដោយមិនឲ្យដឹងហើយដល់ដឹងទៅរបស់គេទាំងអស់ពូចាគេមានគ្នាគេបាក់ពួកគេទាំងអស់រួចទៅគុណបំរបស់សម្ដេចជ្រុនតង្វល់លោកទាំងអស់ដែលចិត្តចវាយខេតនៅក្នុងខេតឈិមរៀបដូចជាចវាយក្រុងចវាយខេតគណៈគុំក្តីគណៈគុំក្តីឲ្យជួយទាំងអស់គ្នាខ្ញុំអត់មានយកបាល់អីទៀតទេព្រោះអីខ្ញុំវាឆ្អែតអស់ហើយដីគ្រីដែលខ្ញុំខំកាន់កាប់រត់រលូនការពារដីកាលឯងនៅខ្ញុំនៅកាន់កាប់ទាំងអស់នេះខ្ញុំកាន់កាប់ខ្ញុំការពារដីនេះតែលើទៅតែបានគេទាំងអស់សំបីទៅតែស្រះដែលប្រពន្ធណានៃដែលជាគេអាគេគួររបស់ខ្ញុំក៏ស្ថិតតែបានគេទាំងអស់ទៀតចំណែកលោកមេភូមិចុងកៅស៊ូលោកស៊ូពេញនិងចៅសង្កាត់ខៀវសតខលស៊ូហើយហាក់បីដូចជាមានការបិទបាំងក្នុងរឿងនេះឆ្លើយថាករណីនេះបានឡើងផុតដៃពួកគាត់អស់ហើយជាចុងក្រោយគ្រួសារអ្នករងគ្រោះសូមអង្វរថ្នាក់ដឹកនាំខេត្តសៀមរាបដែលមានអៃដាមទាសៃហាជាចៅហ្វាយខេត្តមេតាពិនិត្យដើម្បីយុត្តិធម៌ប្រជាពលរដ្ឋក្នុងមូលដ្ឋាននិងកោះហៅភាគីសងខាងតទួលជាពិសេសលោកភូមិសូពេញនិងលោកចៅសង្កាត់ខៀវសតចុះហត្ថលេខាដឹងឮហើយបែរជាខុបខិតគ្នាជាមួយកូនអប្រិយទូចកក្តាដែលបានខុបខិតនោះមានឈ្មោះយុសរតនាវងស្រីមុំនិងវងចិនឡាយហ៊ានប្រឆាំងនិងរំលោភបំពានទៅនឹងដីកាសម្រេចរក្សាការពាររបស់តុលាការនិងការអនុវត្តរបស់អាជ្ញាសាលានៅសាលាដំបងខេត្តសៀមរាបដែលបានហាមឃាត់មិនឲ្យដោះដូរទេបញ្ចាំប្រទីនកម្មនឹងសាងសង់សំណង់ចាក់ដីឈូឆាយធ្វើរបងតែបកគលនេះនៅតែបំពេញមិនញញើតនឹងច្បាប់ឡើយសូមស្ដាប់សំឡេងជួយមើលគ្រួសារខ្ញុំផងហើយតតិជនដូចឈ្មោះវងស្រីមុំវងចិនឡាយហេតុអីបានគាត់មានដីនៅទីនេះហើយគាត់ថាដីនៅទីនេះគាត់ទិញពីម្ដាយខ្ញុំទិញពីម្ដាយខ្ញុំយ៉ាងម៉េចសូមលោកពូជួយមើលហើយសង្កាត់មេភូមិក៏គាត់ដឹងថាម្ដាយខ្ញុំមានជំងឺ30ឆ្នាំជាងហើយគាត់មកយកដីខ្ញុំហើយគាត់មានការខុបខិតគ្នាជាមួយមេភូមិនិងចៅសង្កាត់ចាជំរាបសួរខ្ញុំឈ្មោះស្វាងសេរីសំភ័ងខ្ញុំជាកូនទី3ខ្ញុំមានបងប្អូន7នាក់ដោយសារដីនេះជាដីក្រុមគ្រួសាររបស់ម្ដាយខ្ញុំទាំងមូលពីដំបូងឡើយគាត់បានយកម៉ាក់ខ្ញុំទៅប្រចាំនៅដីមួយឡូទៀតនៅខាងយកម៉ាក់ទៅផ្ដិតមេដាយប្រចាំដីដី10,000ដុល្លារឈ្មោះតូចកកដាហើយនឹងស្វាងសេរីសុភាអឺ
គាត់យកលុយទៅបញ្ចាំនៅ 10,000 ដុល្លារហើយគាត់ទៅផ្ទេទៅឈ្មោះវងចន្លាយឈ្មោះតូចកកដាហើយនឹងស្វាងសេរីសុភាទទួលនឹងប្អូនថាកុំទៅប្តឹងផ្ដាល់កុំទៅរោរឿងគាត់គាត់អត់បានយកលុយនឹងមកចាយទេគាត់យកលុយនឹងទៅធ្វើដោះបញ្ហាគឺបូរាណដ្ឋានបាទជាបន្តហ្នឹងគឺពេលដែលយើងបានដាក់រក្សាការពារហើយយើងបានអនុវត្តហើយហើយហ្នឹងគឺអត់បានសាងសង់យើងក៏បានធ្វើកិច្ចការបន្តគឺបានដាក់ពាក្យបណ្ដឹងបន្តបន្ថែមទៅទៀតទៅក្នុងសាលាដំបងខេត្តសៀមរាបដោយបណ្ដឹងថាគាត់បានរំលោភបំពានលើសេចក្តីសម្រេចរបស់តុលាការជាឈ្មោះរបស់តតិជនផ្ទាល់ឈ្មោះវងរតនាយោះវងសីមុំយោះរតនានិងវងចន្លាយគាត់នៅតែធ្វើបំពានលើដីធ្លីទាំងអស់ហ្នឹងហើយយើងបានដាក់ពាក្យបណ្ដឹងហ្នឹងរួចរាល់ទៅក្នុងច្បាប់របស់តុលាការនៅសាលាដំបងខេត្តសៀមរាបរួចអស់ហើយឈ្មោះស្វាងចាន់ក្រឹស្នាជាកូនទី5នៃក្រុមគ្រួសារខ្ញុំស្នើសុំឲ្យរដ្ឋាភិបាលដូចជាសម្ដេចពុកសូមជួយមើលព្រោះរឿងក្រុមគ្រួសារខ្ញុំវាអយុត្តិធម៌ដោយសារមានក្រុមធោដែនដីភូមិឈ្មោះខៀវសតហើយនឹងមេភូមិឈ្មោះសូពេញមានការខុបខិតគ្នារវាងបងប្អូននិងតតិជនប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព